សម្តេចនាយករដ្ឋមន្ត្រីហ៊ុនសែនបានមានប្រសាសន៍បង្ហាញការខុសគ្នារវាងការនិយាយអំពីកម្ពុជានិងភាពជាក់ស្ដែងពិតប្រាកដសម្តេចនាយករដ្ឋមន្ត្រីហ៊ុនសែនក្នុងពិធីសម្ពោធដាក់ឲ្យប្រើប្រាស់អគារដេជោសន្តិភាពនៃមន្ទីរពេទ្យកាឡាម៉ែតនៅព្រឹកថ្ងៃច័ន្ទទី15មករានេះបានមានប្រសាសន៍បង្ហាញថាការនិយាយអំពីកម្ពុជាដោយក្រុមប្រឆាំងនៅក្រៅប្រទេសគឺខុសគ្នាដាច់ស្រឡះអំពីតថភាពរបស់កម្ពុជាបច្ចុប្បន្នកម្ពុជាពិតគឺជាកម្ពុជាដែលប្រជាជនកំពុងតែធ្វើដំណើរក្នុងស្ថានភាពរស់រវើកហើយដែលឆ្នាំចាស់បានកន្លងផុតជាមួយនឹងអត្រាកំណើននៃសេដ្ឋកិច្ចរបស់យើងដែលមិនតាន់បូកសរុបចុងក្រោយនៅឡើយប៉ុន្តែយ៉ាងណាក៏ដោយវាលើសពី 6.9% ហើយកម្ពុជានៅក្រៅប្រទេសដែលគេនិយាយទៅតាមសារព័ត៌មាននានានឹងការឃោសនាបំភ្លឺគឺកម្ពុជាស្ថិតនៅក្នុងស្ថានភាពជាឋាននរោចមួយដែលគួរឲ្យភ័យខ្លាចប៉ុន្តែអស់លោកអ្នកជាពិសេសថ្ងៃនេះឯកអគ្គរដ្ឋទូតតំណាងទូតនានាដែលអញ្ជើញចូលរួមនៅទីនេះបានឃើញតល់នៅភ្នែកនឹងជាសាក្សីរស់នៃដំណើរការរបស់ព្រះរាជាណាចក្រកម្ពុជាប្រសាសន៍របស់សម្ដេចនាយករដ្ឋមន្ត្រីបានប្រព្រឹត្តទៅក្នុងសប្តាហ៍ដែលមានការបន្តនិយាយអាក្រក់អំពីរូបភាពកម្ពុជានៅក្រៅប្រទេសក្រុមអ្នកធ្វើនយោបាយប្រឆាំងនៅក្រៅប្រទេសនៅតែបន្តនិយាយមិនពិតអំពីសភាពការពិតនៅកម្ពុជានិងថែមទាំងបានបង្កើតចលនាក្រៅច្បាប់មួយទៀតដាក់ឈ្មោះហៅថាចលនាសង្គ្រោះជាតិមន្ត្រីអ្នកនាំពាក្យគណបក្សប្រជាជនកម្ពុជាលោកសុកអេសានបានហៅការបង្កើតចលនានៅក្រៅស្រុកនោះថាជាការអនុវត្តយុទ្ធសាស្ត្រចាញ់បំផ្លាញប្រជាធិបតេយ្យនិងការធ្វើអត្តឃាតនយោបាយចលនាសង្គ្រោះជាតិបង្កើតនៅក្រៅប្រទេសដែលសម្រាប់និយាយបំភ្លឺរូបភាពពិតរបស់កម្ពុជានោះបានប្រកាសការបង្កើតដោយមនុស្សចំនួន9នាក់សេចក្តីប្រកាសបង្កើតនោះបានបង្ហាញឈ្មោះមនុស្ស9នាក់ដែលក្នុងនោះរួមមានខ្លះជាមន្ត្រីស្ថិតក្នុងបញ្ជីខ្មៅក្រោយតុលាការកំពូលបានរំលាយគណបកចោលនិងរារាំងការធ្វើនយោបាយ5ឆ្នាំថែមទៀតដូចជាលោកអេងឆៃអៀងលោកសំរងស៊ីលោកស្រីជូឡុងសូមូរ៉ាលោកស្រីមួសុខូជាដើមចំណែកមនុស្សខ្លះទៀតគឺជាអនិកជនខ្មែររស់នៅក្នុងសហរដ្ឋអាមេរិកដែលធ្លាប់គ្រប់គ្រងនយោបាយគណបកប្រឆាំងដូចជាឈ្មោះលោកជាកំលីនិងលោកអង្គរទ្ធីជាដើមចលនានេះបានទាមទាររកការដោះលែងលោកកឹមសុខានិងមនុស្សដទៃទៀតដែលបានរងការកាត់ទោសពីតុលាការពីបទពាក់ព័ន្ធនឹងអំពើអុក្រិតចលនានេះនៅបានរកការចង់នាំគណៈបក្សសង្គ្រោះជាតិដែលរងការរំលាយហើយនោះចូលរួមការប្រគួតប្រជែងបោះឆ្នោតឆ្នាំ2018ផងដែរមន្ត្រីអ្នកនាំពាក្យគណៈបក្សប្រជាជនកម្ពុជាលោកសុកអេសានបានថ្លែងប្រតិកម្មថាចលនាប្រកាសនៅក្រៅស្រុកដឹកនាំដោយសំរងស៊ីនោះបានបង្ហាញថាពួកគេជាឧទាមជាជនល្មើសច្បាប់ផ្ទួនផ្ទួនជាជនអនាធិបតេយ្យនិងជាក្រុមជនអនាថាដែលអស់ទីពឹងនិងអត់កោះត្រើយលោកសុកអេសានបានចាត់ទុកចលនានោះថាជាចលនាធ្វើនយោបាយគំគួនចងអត្តឃាតព្យាបាទខ្មែរគ្នាឯងដើម្បីតែផលប្រយោជន៍បាក់ពួកដែលបំពានច្បាប់ជាក្រុមបំផ្លាញសេចក្តីសុខរបស់ប្រជាពលរដ្ឋនៅបំផ្លាញលទ្ធិប្រជាធិបតេយ្យនៅកម្ពុជា